សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីប្រអប់បៃតងនៅក្នុងថ្ងៃនេះខ្ញុំសូមលើកយកនូវប្រធានបទមួយដែលនិយាយអំពីអត្ថប្រយោជន៍នៃផ្លែទទឹមផ្លែទទឹមក៏ជាប្រភេទផ្លែឈើម្យ៉ាងដែលមានរសជាតិឆ្ងាញ់មែនទែនប៉ុន្តែក្រៅពីរសជាតិឆ្ងាញ់ហើយគឺផ្លែទទឹមផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សុខភាពរបស់យើងដែលអ្នកទាំងអស់គ្នាមិននឹកស្មានដល់បើតាមការស្រាវជ្រាវបានដឹងថាប្រសិនបើយើងញ៉ាំទឹកទទឹមមួយកែវជារៀងរាល់ថ្ងៃនោះគឺនឹងជួយបង្កើនអរម៉ូនតេស្តេរ៉ូនទៅដល់បុរសនិងនារីនេះហើយគឺជាហេតុដែលនាំឲ្យបុរសនារីនៅពេលដែលញ៉ាំទឹកទទឹមជារៀងរាល់ថ្ងៃគឺទទួលបានរថាមពលផ្លូវភេទយ៉ាងល្អប្រសើរមិនតែប៉ុណ្ណោះផ្លែទទឹមក៏ជួយសម្រួលដល់ការបន្ទោបង់ការពារមិនឲ្យយើងមានជំងឺទល់លាមកជាពិសេសគឺធ្វើឲ្យប្រព័ន្ធរំលាយអាហាររបស់យើងនឹងដំណើរការបានល្អផងដែរហើយអត្ថប្រយោជន៍ដ៏ខ្លាំងតែពិសេសមែនទែននោះគឺសម្រាប់អ្នកដែលមានជំងឺបេះដូងផ្លែទទឹមគឺជួយឲ្យសុខភាពបេះដូងរបស់យើងបានល្អមែនទែនដោយសារថានៅក្នុងផ្លែទទឹមគឺសម្បូរទៅដោយជាតិសរសៃគឺជាតិសរសៃនេះហើយដែលចូលទៅជួយថែរក្សាសុខភាពបេះដូងរបស់យើងពិសាទឹកទទឹមមួយកែវក្នុងមួយថ្ងៃវានឹងអាចផ្ដល់នូវសារធាតុប្រឆាំងអុកស៊ីតកម្មបានយ៉ាងច្រើនសារធាតុនេះហើយដែលអាចជួយកាត់បន្ថយនូវកូលេស្តេរ៉ុលក៏ដូចជាការថែរក្សាសុខភាពបេះដូងរបស់យើងឲ្យបានយ៉ាងល្អនិងមួយទៀតគឺប្រឆាំងជាមួយនឹងការវិវត្តទៅរកចាស់អរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះជួយជំរុញខ្ញុំនៅវីដេអូក្រោយនេះខ្ញុំនឹងលើកយកប្រធានបទផ្សេងៗទៀតមកបង្ហាញជូនអ្នកទាំងអស់គ្នាសូមរង់ចាំតាមដានទស្សនាទាំងអស់គ្នាជាមួយនឹងកម្មវិធីប្រអប់បៃតងដែលមានចាក់ផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្រពេលម៉ោង 10 ព្រឹកសូមអរគុណ Thank you.